ជាកម្មវិធីបណ្ដុះបណ្ដាលកម្រិតអាជីវកម្មសម្រាប់និស្សិតសាកលវិទ្យាល័យដែលចូលចិត្តនៅវិស័យបច្ចេកវិទ្យានិងដែលកំពុងសិក្សានៅវិទ្យាស្ថាននីតិវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងសាកលវិទ្យាល័យជាតិគ្រប់គ្រង Smart Start នឹងជួយជ្រោមជ្រែងអ្នកឲ្យអាចចាប់ផ្ដើមអាជីវកម្មក្នុងវិស័យបច្ចេកវិទ្យាដោយជោគជ័យរយៈពេល2ទៅ3ខែខាងមុខនេះអ្នកចូលរួមនឹងទទួលបានការបណ្ដុះបណ្ដាលផ្សេងៗនិងឱកាសអាចឈ្នះប្រាក់រង្វាន់ $4,000ព្រមទាំងការជួយជ្រោមជ្រែងពីសំណាក់អ្នកមានបទពិសោធន៍ដើម្បីចាប់ផ្ដើមគម្រោងអាជីវកម្មអ្នកឲ្យបានជោគជ័យមិនទាន់អស់ទេក្នុងរយៈពេល6ខែក្រុមដែលមានអាជីវកម្មរីកចម្រើនជាងគេនឹងត្រូវបានអញ្ជើញទៅទស្សនកិច្ចសិក្សានៅក្រុមហ៊ុន Google, Microsoft និង Facebook នៅប្រទេសសិង្ហបុរីព្រមទាំងឱកាសទទួលបានការវិនិយោគពីក្រុមហ៊ុន Smart តោះយើងចាប់ផ្ដើមបង្កើតនូវគំនិតថ្មីទាំងអស់គ្នាជីវិតរស់រវើក